ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្រៀនពីរបៀបធ្វើមាន់រំបាយដំណាប់បំពងដែលមានរសជាតិឈ្ងុយឆ្ងាញ់និងងាយស្រួលធ្វើតោះមកដឹងពីរបៀបធ្វើនិងគ្រឿងផ្សំទាំងអស់គ្នាជាដំបូងយើងត្រូវមានមាន់មួយក្បាលដែលមានទំហំធំល្មមអង្ករដំណាប់1គីឡូនិងប្រេងឆាសម្រាប់បំពងរបៀបធ្វើមុនដំបូងយើងត្រូវដាក់ចំហុយមាន់ជាមួយនឹងបាយដំណើបទុកមួយឡែកសិនហើយពេលវាឆ្អិនល្មមយកមាន់ទៅបំពងឲ្យក្រហមបន្តិចសិនបន្ទាប់មកទៀតយើងត្រូវយកមាន់ខ្ចប់ជាមួយនឹងបាយដំណើបហើយដាក់ខ្ទិះនិងប្រេងឆាឲ្យក្តៅរួចយកទៅបំពងឲ្យស្រួយនឹងក្រហមល្អមុខម្ហូបមួយនេះអាចទទួលទានជាមួយនឹងសាច់ផាត់សណ្ដែកដីទឹកត្រីកោះកុងដើម្បីបង្កើនឲ្យមានរសជាតិឈ្ងុយឆ្ងាញ់